ពិតជាពិបាកពិបាកទទួលយកណាហេតុអីហេតុអីក៏មកព្រមជួយគេបែរជាមកជួយយើងទៅវិញហេតុអីហើយអរមិនគេសំទោសផងមកសំជុំនិយាយរឿងនេះទៅយើងចង់ឲ្យគេរួមឡើងវិញម្ចាស់ប្អូនយើងក្មេងណាមានរឿងជាច្រើនដែលគេមិនទាន់បានធ្វើគេមិនអាចស្លាប់បានទេយើងសូមវ៉ពួកឯងជួយគេផងបាទទេអូសំមកសំពុនព្រះបត្រាមួយជីវិតរបស់បត្រាទី3ស្មោះត្រង់ចំពោះរាជការរបស់ម្ដងហើយតាមព្រះពុទ្ធជាម្ចាស់ច្បាស់ជានាំគេទៅភៀកខាងលិចសោយសុខជាមខានសូមព្រះបត្រាទ្រង់កុំបារម្ភព្រះជាគ្រូយើងមិនទាន់អស់គេលេះចំពោះការស្លាប់ព្រោះមិនសូវយល់ច្បាស់សូមជួយណែនាំផងបត្រាអ្នកស្លាប់បានស្លាប់ទៅហើយឥឡូវកំពុងមានសក្តានុពលជាមួយនគរលាវម្យ៉ាងក្នុងរាជដំណាក់បត្រាធំចិត្តមិនត្រង់ហើយប្រងស្ទើរតែបាត់បង់ជីវិតបញ្ហាទាំងក្នុងទាំងក្រៅច្រើនខ្លាំងណាស់បាទត្រង់មិនរឹងមាំទេនោះអ្នកស្លាប់បន្តទៀតមិនមែនមានតែត្រង់ម្នាក់ទេហើយនិយាយត្រឹមប្រតិជាតិសំខាន់ជាងពេលនេះម្ចាស់ប្អូនលែងនៅទៅហើយយើងគួរតែទទួលបន្ទុកឲ្យកាន់តែច្រើននិយាយបាល់ល្អដល់ព្រះអង្គអនាគតនានចៅពឹងលើត្រង់ហើយទុនមកគុំនឹងរួមកម្លាំងជាមួយនឹងត្រង់ជួយជាមខានទេអរគុណព្រះរាជគ្រូលឿនយើងនឹងចាត់ការរឿងប្រទេសជាតិតែប្រជុំបីដែរយើងពិតជាមិនអាចជួយបានមែនតែឯងត្រូវទៅជួយយើងផងបានទេយើងមិនចង់ឲ្យបាត់បង់បីដែរទេត្រូវគប់អារម្មណ៍ទុនមកគុំនឹងជួយពេជ្រចំហឹងសង្ឃឹមលើឯងហើយអើយពេលនេះឯងបានធ្វើជាសំណាច់ព្រះគ្រូហើយធ្វើជាមនុស្សលើមនុស្សទៀតធ្វើសំណាច់រាជគ្រូភារកិច្ចធ្ងន់ធ្ងរខ្លាំងណាស់ណាធ្ងន់ណាអើអើយអើមែនហើយមែនហើយអាយថាទៅត្បូងតងម្លឹងនោះនៅស្ដាច់បីស្អាតយើងគួរតែយកវាយ៉ាងម៉េចហើហេព្រោះនេះគឺតាំងតើទៅរកលោកគ្រូយើងឲ្យជួយហើយទៅបានសម្រាប់ដឹងទេអូយើងទៅរកគាត់អីអីអីអឺនេះតែតាមពេលចុះគ្រូរបស់ឯងនៅកន្លែងណាទៅអើលោកគ្រូខ្ញុំគាត់អូយលោកគ្រូខ្ញុំគាត់ចូលចិត្តដល់លំហែកាយគ្រប់ទីកន្លែងទាំងអស់ហ្នឹងហើយនេះហើយពិបាករកគាត់បន្តិចហើយអញ្ចឹងមានអីគ្រប់ពីងាប់ទៅអូយអូយហេវ៉ៃអត់ត្រូវអូជួយជួយគាត់សពអីអូយអាលើរូបគាត់មិនឃើញចឹងគិតយ៉ាងម៉េចទៅអើអូយទៅចាំតិចចាំតិចនឹកឃើញមានមនុស្សម្នាក់យោយើងត្រូវសិនទៅណាស់ណាស់គេហ៎មានណាស់គេអឺទៅបញ្ញាអឺយ៉ាងសបសបអូនគឺសបអូនស្អីច្បងមិនសបានថាហើយអាយុថ្លៃបែបនេះសោះហ៎យើងបាត់ចំណៃកម្លាំងជាច្រើនខំឯនៅក្នុងពុទ្ធៅមិនស្មានថាឯទៅរួចខ្លួនបានទៀតណោះតើយាយបាញ់ណាហើយយើងថាសិស្សច្បងហើយហេតុអីក៏ចង់ធ្វើជាគូបរិបត្តិយើងយាយតាពីដឹកគេមកក្នុងពោវៀនហើយបើតែថ្ងៃនេះយើងមិនឲ្យអាយរស់បានទេអូយអូនអូនសពអូនលឺមុនឯបនីល្បិចចឹងយើងក៏មិនចាញ់ល្បិចតែយើងក៏មិនក្នុងខាងដែរទៅឲ្យនៅនេះក៏ស្អីសោះថាយើងចាញ់ល្បិចឯងទៀតណាពីនៅនេះមិនអីអត់ព្រមដែរយើងមិនចាញ់ល្បិចក៏ហើយទេយល់ហើយមិនជាធូរនេះយើងសារីឈមលអត់ត្រូវទេអេត្រូវការជំនួយទេខ្ញុំថាលោកត្រូវការជំនួយទេតែមានចាំផឹកតែជាមួយគ្នាទៅហើយនេះនេះចង់និយាយពីអីសិបងនិយាយអីហ្នឹងឲ្យខ្ញុំទៅលួចតបងតង់ប្រលឹងហីហេមិនមែនលួចទេគឺខ្ចីឲ្យតែជួយប្រអងរកប្រលឹងគ្រប់មកវិញបានខ្ញុំប្រគល់ជូនអ្នកនាងទៅវិញរឿងនេះខ្ញុំត្រូវគិតឲ្យបានល្អសិនមកស្រាប់តែមានរទេះអញ្ចឹងបើតែមានរឿងអីមិនខានទេអូនស្រីឆាប់មកវិញភ្លាមបីតាមានរឿងហើយលីវហេរឿងត្បងតងប្រលឹងជារឿងធំឲ្យខ្ញុំពិចារណាសិនពេលនេះខ្ញុំមានតរៈចាំបាត់ត្រូវធ្វើជួយប្រាប់អំស្រីផងអើបានតាហេអើទៅបានលឿនដល់ហើយណោះអ្នកមីងបងស្រី
េចមិនដឹងយ៉ាងម៉េចទៅហើយមិនខ្ញុំឃើញតែម៉េចមានការប្រែប្រួលឬមួយក៏តាក់តងនឹងព្រះបិតាមែនហើយព្រោះរបស់ព្រះបិតាបានមកដល់ពេលពីយាមនេះសំខាន់ណាស់មិញនឹងរន្ទះបាញ់មិនឈប់វាបាញ់បញ្ឆាបមាត់រូងហើយក៏ចូលមកក្នុងបិតាក៏ប៉ុន្តែរងទុកដោយសាររន្ទះនោះមិញនឹងរន្ទះបាញ់មិនឈប់វាបាញ់បញ្ឆាបមាត់រូងហើយក៏ចូលមកក្នុងបិតាក៏ប៉ុន្តែរងទុកដោយសាររន្ទះនោះតាំងពីដើមមកពួកព្រៃបិសាចមិញនឹងអាចទប់ទល់រន្ទះមេឃបានបើមានឆ្លាស់ឆ្លើយអ្វីមែនគឺពិតជាមានគ្រោះថ្នាក់ធំជាមិនខានប៉ះពាល់ដល់វិញ្ញាណព្រៃបិសាចដែលទប់ទល់រន្ទះមេឃបានគឺមានតែខ្លាំងណាស់មិនដឹងថាបិតាអាចឆ្លងផុតឬអត់ទេបេដារន្ទះនោះមិនទាន់ថយនៅឡើយទេគ្រោះថ្នាក់ណាស់ប្រយ័ត្នផងប៉ុន្តែមើលទៅបេដាគឺមិនចិត្តទប់ទៅមិនចុះទេគាត់កំពុងតែញ័រហេស្ដាប់ជំជ្រងហើយស្ដាប់ជំជ្រងអ្នកជិះណាជិះណាថ្ងៃដែលយើងរងចាំបានមកដល់ហើយមើលសភាពឯងពេលនេះมันមានភាពហឺហាដូចកាលនោះសោះมันស្មានថាឯងមានថ្ងៃនេះដែរលើលោកនេះពិតជាមានកម្មពៀពិតមែនឬមួយក៏ជាគេគឺគេពិតមែនទេគេពិតជាមកមែនទេឯងជាអ្នកណាកំដីប្រហែលកោកកាច់បិតាយើងជាអ្នកខ្លាហាននេះជាពេលគាត់កំពុងមានបញ្ហាឯងនេះហ៊ានមកបន្ថែមរបោជាតិថាឲ្យវាយ៉ាងម៉េចយើងចង់ចានវាទម្លាក់ជ្រោះទៀតគំនុំពួកយើងមិនទាន់ដល់ឯងលោកវត្តទេឯងដឹងខ្លួនថោឆេទៅកុំនិយាយច្រើនជាមួយវាវាហ៊ានថាឲ្យព្រះបិតាសម្រាប់វាចោលទៅយកទៅចោលទាំងជើងអត់ទេបើកុំធ្វើបែបណាឯងមិនអាចគូគេទេល្អយើងរួមដៃទាំងអស់គ្នាចាំមើលវាទប់ទល់បានយ៉ាងម៉េចឲ្យវាស្គាល់ខ្លាំងខ្លាំងធំលៀងថាក៏ប៉ះគេកុំធ្វើអីគេអូអ្នកមីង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 អូចាប់តាមចាប់តាមកុំតបមិនដែរយើងជួយព្យាបាលរបួសឲ្យបិតាសិនមែនហេមិនដែរបេដាត្រាំតិចទៅចាប់បទយោត្រាំទឹកថ្វាយមកវិញមិនបាយទេបេដាប្រឹងទៅក៏អត់ប្រយោជន៍មើលទៅយើងមិនអាចឆ្លងផុតគ្រោះលើកនេះបានឡើយពេកព្រមលិខិតពួកកូនក៏ឲ្យខូចចិត្តអីហាបេដាត្រង់មិនកើតអីទេគ្មានអ្វីរារាំងត្រង់បានឡើយសំបីតែរន្ទះនោះកំថាឡាយរឿងតូចតាចប៉ុណ្ណឹងពួកបុតពិតជាអាចជួយត្រង់បានមិនខានមែនហើយបេដាកុំទៅចោលពួកបុតអីបេដាកុំទៅចោលពួកបុតអីបេដាបេដាបេដានិយាយទៅនេះជាកំហុសតែបេដាបានសងពីក្មេងមកមិនមែនមានន័យថាមិនសងនោះទេគឺពេលកំណត់បានមកដល់ពេលនេះដល់ពេលហើយដល់ហើយបិតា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 តាស្រីម្នាក់នោះជាអ្នកណាទៅមែនហើយបើមិនមែនគេបិតាក៏មិនទៅជាអញ្ចឹងដែរតាត្រង់មានគំនុំធំអីជាមួយនឹងគេហេតុអីបានជាបិតាមិននិយាយអីសោះអញ្ចឹងបិតាហេតុអីទៅឲ្យគេចាប់ខ្លួនអ្នកមីងយកទៅហេមិនក៏មិនឲ្យពួកបាត់តាមទៅបងអើយជប់និយាយទៅកូនពៅមិនអើយយើងមានរឿងចង់និយាយជាមួយកាពិតរឿងនៅថ្ងៃនេះបិតាសមានដឹងហើយក្រន្តក្នុងចិត្តបិតាយល់ថាប្រហែលជាគេមិនមកវិញទេកូនស្រីបិតាមានរឿងច្រើនចង់ប្រាប់មើលទៅអស់ពេលប្រាប់កូនហើយបិតាត្រង់និយាយមកចាស់ចាំទុកទោះក្នុងកាលៈទេសៈណាក៏ដោយមិនអាចធ្វើបាបគេទេ
នេះគឺជាកំហុសបិតាទាំងអស់ពួកបត់មិនត្រូវបន្ទោសគេដាច់ខាតបិតាសំដៅដល់អ្នកណាឬក៏ស្រីម្នាក់ដែលបាត់មុខមួយនោះបាត់មិនយល់នោះទេយើងជិតទ្រាំលែងបានហើយពេលនេះមានរឿងសំខាន់ចង់ប្រាប់ពួកបត់បិតាបិតាបិតាពីរកៃឋានលើធ្ងន់កលងសម្បំណាពេលបិតាស្លាប់ដែលបិសាចពុតជាគ្មានថ្ងៃស្បានសុខបុតត្រូវតែរកដំបងអន្តងព្រលឹងមកបិញប្រមូលផ្ដុំកម្លាំងគ្រប់គ្រងពួកបិសាចមានតែបែបនោះទើបដែនបិសាចមានភាពស្ងប់ស្ងាត់បានប៉ុន្តែចំពោះរឿងតបងនោះបុតដូចជាមិនសូវដឹងទេគាត់ទៅរកណែណាទេតបងអត់ដងព្រលឹងអនុភាពខ្លាំងខ្លាបិតាបារម្ភមានគេនៅកម្រិតមិនល្អតបងអត់ដងព្រលឹងអនុភាពខ្លាំងខ្លាបិតាបារម្ភមានគេនៅកម្រិតមិនល្អបិតាបានយកវាទៅលាក់ទុកនៅកន្លែងអល់កំបងហើយកន្លែងនោះគឺជានគរស្រីល្វងនគរស្រីល្វងមែននគរស្រីល្វងបើចង់បានត្បូងទឹកត្រូវតែទៅរកពិនអុកសៀវភៅគំនូដាវវត្ថុទឹកទាំងប្រាំទើបលោកត្បូងទឹកឃើញហើយកន្លែងដែលលោកវត្ថុទឹកនោះមានស្ទឹងរបស់ទេវតាដែលអាចព្យាបាលជំងឺ100មុខគ្រាន់តែឃើញពិតជាអាចដឹងបានបិតាចំពោះប៉ិនអុកគំនូដាវអីនោះបាត់ពិតជាមិនយល់សោះឡើយក្រុមឯធំល្វឹងល្វងអាចបាត់ដីទីណាដើម្បីរកវត្ថុទឹកទាំងនោះឲ្យឃើញទៅបើចង់យកវត្ថុទឹកត្រូវតែមានក្បួនរបស់ជូកាក្បួនជូកាឆ្នាំមុនបិតាបានបកលវាឲ្យទៅចៅអធិការវត្តធានឡុងឲ្យលោកកាពីក្បួនរបស់ជូកាគឺជាសភៅទឹកក្នុងចំណោមវត្ថុទឹកពេលរកក្បួនជូកាឃើញបច្ច័យរកកលឹះដោះស្រាយឃើញអូមនអាយប្រប្រាមីតរមតតពសេងទៀតពេលនោះបច្ចរងឃើញរងឃើញមិនខានទាំងបែបនេះទុកឲ្យពួកបត់នៅតែគ្នាឯងប៉ុណ្ណឹងមានតែផ្ទះអត់មានមេកើយបិតាពេលនេះអ្នកមីងត្រូវចាប់ខ្លួនព្រះបិតាហេតុអីហេតុអីក៏ត្រង់តែចិត្តទៅចោលពួកបត់យ៉ាងនេះបិតាព្រះបិតាត្រង់ឆាប់ត្រឡប់មកវិញមក
ពួកបាត់មិនអាចអត់ត្រង់បានទេព្រះបិតាឆាប់ដឹងខ្លួនឡើងវិញដឹងខ្លួនឡើងវិញមកព្រះបិតាបងកុំខូចចិត្តខ្លាំងពេកជឿតែតែនឹងងំឡើងបងទី2និយាយត្រូវពេលនេះយើងត្រូវតែរួមកម្លាំងគ្នាយើងមិនអាចទន់ខ្សោយបានទេដូច្នេះហើយបងបើត្រូវតែនឹងងំឡើងបិតាគឺបងអកតញ្ញូមិនគួរបែកនឹងបិតាមិនអាចជួយបិតាឆ្លងផុតគ្រោះថ្នាក់នេះបានក្នុងចំណោមបងប្អូនទាំងអស់បិតាស្លាញ់បុតខ្លាំងជាងគេតែបុតវិញមិនអាចកត់ញោចំពោះត្រង់តែតែទុកសម្ដីត្រង់ដូចជាខ្ចៅចាញ់ចូលកូនសំតោកូនសំតោព្រះបិតាកូនសុខចិត្តឲ្យកាត់ជីវិតរបស់កូនទោះបីជា1000ឆ្នាំ10000ឆ្នាំក៏ព្រមដែរសូមឲ្យតែបិតាជុំកូនមិនផងបានតែព្រះបិតាអូនបើអូនជប់យំទៅបងធំខ្ញុំនឹកបិតាណាបងដឹងបងដឹងអូនបើមុនបិតាទៅបានកត់គូពីសន្តិភាពដែនដីបិសាជានិចគាត់បានបកលភារកិច្ចនេះឲ្យទៅអូនគឺមិនមែនពួកបងទេពិតជាមានហេតុផលអ្វីដែលឲ្យត្រង់ធ្វើបែបនេះពេលនេះប្អូនមានភារកិច្ចធ្ងន់ធ្ងរណាស់កុំឈឺចាប់ហួសហេតុពេករក្សាសតិឲ្យបានល្អទៅអូនដឹងដែរទេត្រូវស្ដាប់បណ្ដាំបិតាយើងរក្សាសតិឲ្យបានល្អទៅអូនដឹងដែរទេត្រូវស្ដាប់បណ្ដាំបិតាយើងកុំកាត់ទុកខ្លាំងពេកបងធំបងនិយាយត្រូវណាស់ប៉ុន្តែបិតាទៅស្លាប់រកបែរតែខ្ញុំកាត់ទុកក៏មិនមានដែរបងបើបងយល់បាក់ខ្ញុំតន់ខ្សោយធ្លាក់ក្នុងការឈឺចាប់បែបនេះគឺបាត់ជាមិនអាចសម្រេចដំណងបិតាបានឡើយបងធំខ្ញុំយល់ហើយខ្ញុំនឹងធំសម្រេចដំណងព្រះបិតាឲ្យបានមិនឲ្យគាត់អស់សង្ឃឹមទេត្រូវធ្វើជាកូនល្អរបស់គាត់ឲ្យបានអូននិយាយត្រូវពួកយើងឈប់កាត់ទុកទៅពួកយើងឈប់យំទៅពួកយើងត្រូវតែរងមមឡើងបែបនេះបិតាទៅបានស្ងប់ចិត្តពួកយើងជួបតែផ្លែកដែរឈប់យំដែរឈប់យំហើយព្រះគ្រូគិតយូរយ៉ាងនេះនៅឃើញវិធីអ្វីទេឥឡូវដំណាក់បៃតាមានសមាពតពេញតើពួកយើងអាចសម្រុកចូលបានដែរឬទេមកចង់បំៃសេមាននោះតាមយុទ្ធសាស្ត្រយើងវាមិនពិបាកទេមកចង់ឲ្យយើងចេញមុខដែរផ្ទាល់នោះពិតជាមានការភ្ជាប់អស់ដល់លាវហើយជាមិនខានទេពេលនោះពិតជាមានការប្រយុទ្ធគ្នាកានឡើងហើយគ្មានផលល្អសម្រាប់ពួកយើងទេម្យ៉ាងទៀតលាវហើយជាមនុស្សល្អល្អណាស់បើឲ្យវាចាប់បានពីចំណេះខ្សោយពួកយើងពិតជាខិតខំអាសាបងមិនខានទេព្រះគ្រូនិយាយត្រឹមណាបើចាត់ការបិតាមិនបានទេពួកយើងគិតយ៉ាងម៉េចទៅម៉ងវិនអើយម៉ងវិនត្រង់ពិតជាឆោតខ្លាំងមែនទែនពេលនេះបិតាត្រង់សល់តែប្រលឹងមួយទេអាចស្លាប់បានគ្រប់ពេលវេលាចាំដល់ត្រង់ស្លាប់បាត់អ្នកត្រូវបន្តដំណើរក្រៅពីត្រង់នៅមានណាទៀតព្រះគ្រូនិយាយអញ្ចឹងក៏បានដែរធ្វើតបិតមកខ្ញុំជារាជបុត្រាប៉ុន្តែរឿងទទួលដំណើរនេះក៏សមហេតុផលដែរចុះបើសិនជា
ព្រះគ្រូគំនិតព្រះគ្រូចង់ឲ្យខ្ញុំក្តោបក្តោបឲ្យបានកំចាត់ប្អូនទីពីរមែនទេព្រះគ្រូម្ចាស់ប្អូនទី3ទើបតែស្លាប់ប្អូនទី2ពិតជាប្រញាប់បើយើងចាត់ការពិតជាមិនស្រួលនោះទេបានហើយព្រះគ្រូមានវិធីអីល្អឆាប់ប្រាប់មកព្រះបត្រាបានមកគុំព្រះបត្រាព្រះរាជគ្រូឆាប់និយាយមកក្រាបទូលព្រះបត្រាតបស្រួយផ្ដល់ដំណឹងមកថាតបសត្រូវខ្លាំងសម្បើមណាស់ពួកយើងបានដកតបហើយពេលនេះនៅជីដែនកំពុងត្រូវការតបជំនួយខ្លាំងណាស់សូមព្រះអង្គគិតគូផងមឹងវែនបានលឺហើយនៅក្រែងចាំកំចាត់មឹងចិនមែនទេឱកាសល្អមកដល់ហើយកុំឲ្យឆ្លាស់ត្រូវឲ្យសោះព្រះគ្រូចង់មកនេះថាតើតើនេះសំឡេងរបស់យើងគ្រប់ម៉ាត់ត្រង់ត្រូវតែស្ដាប់ឲ្យបានច្បាស់អើយចម្លែកខ្លាំងណាស់បងទី3តពួននៅឯណាណារកអត់ឃើញមែនទេគិតយ៉ាងម៉េចទៅហ៎យើងបារម្ភចំពោះរឿងនេះបងធំកុំបារម្ភអីបងទី3ឆ្លាតណាស់មិនមានរឿងអីទេហេបើតែគ្នាយើងប្រាប់ថានៅរូងកញ្ជ្រោងមានរឿងធំកើតឡើងហ៎និយាយមកមានរឿងអីស្ដេចកញ្ជ្រោងឆ្លងគ្រោះធំមិនរួចស្លាប់បាត់ទៅហើយពិតមែនហ៎ពិតមែនលោកបងអើប្រសើរខ្លាំងណាស់តំណែងមួយនេះអេកូនសិស្សច្បងគេនឹងខ្លាចតែជាមេធំហើយគិតយ៉ាងម៉េចគេអត់ស្រឡាញ់យើងផងចប់មិនខានអាអាអាហៅអារម្មណ៍ជ្រវងវិញនឹងអូននឹងអូនបែរងមកមានតែស្រី Good on go awayI'll take you with me Loneliness got me so insane Nếu mà nếng anh cứ mình sợ sợ bay All right now I'll find you baby Won't let you slip away Rõ viên như chia sẻ bên tế Tao bên tế đôi chia khai khai bên Nếu nghĩ mình sợ ông ai tố đua sẵn Trúng rám hẳn ra con kinh bóng Ôn bùn ra viên tha bên tay I'm ready to give you my love Love is crazy, love is pure Your heart is secure with me No tears for my baby No longer belong with me Love is game, oh love is good Baby, you should take your chance Cause no tear for you, baby No longer belong with me ស្រុងវិញនឹងអូននឹងអូនបែរងមកមានតែស្រី Good on go